បាទគោរពជម្រាបសួរបងប្អូនប្រិមិត្តទាំងអស់គ្នាបាទអ្នកនិយមតាមដានព័ត៌មានកីឡាក៏ដូចជាការប្រកួតបាល់ទាត់ផ្សេងផ្សេងបាទយើងបាទជួបគ្នាជាមួយនឹងវីដេអូថ្មីទៀតហើយហើយថ្ងៃនេះគឺបាទមានការប្រកួតច្រើនមែនទែនកាលពីយប់មិញដើម្បីយកមកជម្រាបប្រាប់បងប្អូនទាំងអស់គ្នាបាទតោះឥឡូវយើងកុំឲ្យខាតពេលយូរបាទយើងចូលទៅខ្លឹមសារនៃវីដេអូរបស់យើងតែម្ដងទៅបាទកំពុងអ្នកស៊ុត Hattrick តែម្ដងបាទ Erling Haaland កាលពីយប់មិញនេះបាទប្រើបច្ចេកទេសស៊ុតបាល់ Hattrick 3គ្រាប់ម្នាក់ឯងបាទជួយឲ្យ Man City បាទលុតទៅលើក្រុម Nottingham 6-0បាទការប្រកួតកាលពីយប់មិញបាទក្រុម Manchester City បានបើកកន្លែងឋានបាទ City Order Manchester Stadium របស់ខ្លួនទទួលក្រុមបាទស្វាគមន៍គឺក្រុម Nottingham នៅក្នុងការប្រកួតបាទសប្តាហ៍ទី5នៃក្របខ័ណ្ឌ Premier League បាទពិតណាស់គ្នាយើងបាទការប្រកួតនោះបាទក្រុមម្ចាស់ផ្ទះបាទ Mikel Merseti ពិតជាធ្វើបានល្អមែនទែនដែលពួកគេបាទយកជ័យជំនះទៅលើក្រុម Nottingham ដល់លទ្ធផល6បាទ0-0យ៉ាងចាស់ដៃតែម្ដងបាទដោយ6គ្រាប់របស់ក្រុម Man City គឺរកបានដល់កន្លកោបាទ Erling Haaland 3គ្រាប់ម្នាក់ឯងបាទសុទ្ធបាន Hattrick បន្ទាប់មកកន្លកោបាទ Julian Alvarez បាទរកបាន2គ្រាប់ហើយនឹងខ្សែការពារ Joao Cancelo 1គ្រាប់បាទគូជម្រាបប្រាប់បងប្អូនផងដែរថាបាទ Man City ពេលនេះបាទកំពុងតែឈរលើរៀងទី2ដែលមាន13ពិន្ទុចំណែកបាទ Nottingham ដែលបាទទើបតែឡើងមកពីលីកទី2នោះកំពុងឈរលើរៀងទី15ដែលមានតែ4ពិន្ទុក្នុងដៃតែប៉ុណ្ណោះបាទអស់ចាំមែនទែនសម្រាប់ Manchester City កាលពីយប់មិញបាទលុត 16-0 បាទ3គ្រាប់ទៀតស្មើនឹង Liverpool បាទលុតក្រុម AFC បិណ្ណមកហើយបាទ 9-0 តោះឥឡូវយើងបកមកមួយគូទៀតគឺក្រុមកំភ្លើងធំ Arsenal នៅតែបន្តភាពខ្លាំងរបស់ខ្លួនបាទជោគជ័យមែនទែនដោយយកឈ្នះទៅលើក្រុម Aston Villa បាទ 2-1 បាទយ៉ាងណាមិញការប្រកួតយប់មិញគឺមានក្រុមកំភ្លើងធំ Arsenal ផងដែរដែលបើកកាលាថារបស់ខ្លួនទទួលក្រុមភ្ញៀវ Aston Villa គឺដែរជាភ្ញៀវហើយបើការប្រកួតនោះយើងឃើញថាបើក្រុមទាំងពីរសម្រុកគ្នាទៅវិញទៅមកខ្លាំងមែនទែនតែយ៉ាងណាមិញក្រុមបើ Arsenal គឺបើមានភារកិច្ចបើឈ្នះច្រើនជាងដល់យប់មិញទទួលបានជ័យជំនះបើ 2-1 បើពីរគ្រាប់របស់ក្រុម Arsenal គឺរកបានដល់កឡូកូកាព្រីយ៉ាជេស៊ូសមួយគ្រាប់នៅទីទី29បន្ទាប់មកកឡូកូម៉ាទីណេលីនៅទីទី77ចំណាយបាត់មួយគ្រាប់របស់ក្រុម Aston Villa វិញបាទគឺរកបានដល់កឡាកូបាទ Douglas Luiz បាទដល់ចាប់ការប្រកួតទៅ Arsenal បន្តនៅឈើកម្ពូលតារាងដដែលដែលមាន15ពិន្ទុពេញបាទ5ប្រកួតមិនទាន់ចាញ់ម្ដងទេសម្រាប់ Arsenal បាទយើងមានមួយគូទៀតផងដែរគឺក្រុម Spurs បានស្មើគ្នាបាទជាមួយម្ចាស់ផ្ទះ West Ham បាទ 1-1 បាទការប្រកួតយប់មិញគឺក្រុមម្ចាស់ផ្ទះ West Ham ទទួលក្រុមភ្ញៀវ Spurs តែយ៉ាងណាការប្រកួតនោះយើងឃើញថាបាទក្រុមទាំងពីរបានត្រឹមស្មើគ្នា 1-1 តែប៉ុណ្ណោះបាទក្នុងការប្រកួតនោះដែរបាទក្រុមម្ចាស់ផ្ទះ West Ham ពិតជាតាមតាំងមែនទែនដោយតង់ទី1គឺផ្លាត់បាល់ចូលទីខ្លួនឯងដោយខ្សែការពារ Kehrer បាទបន្ទាប់មកបាទតង់ទី2គឺរកបានមកគ្របតាមស្មៅមកវិញដោយកឡាករសឹកបាទនៅទីទី55យ៉ាងណាមិញបាទចប់ការប្រកួតទៅក្រុមទាំងពីរទទួលបាន1ពិន្ទុម្នាក់បើយើងងាកមកមើលតារាងពិន្ទុនៅ Premier League វិញបាទ Spurs ពេលនេះកំពុងតែឈរលើរៀងទី3ដោយឆ្លងកាត់5ប្រកួតបាទឈ្នះ3ប្រកួតបាទស្មើ2ប្រកួតដែលមាន11ពិន្ទុតែប៉ុណ្ណោះដល់ឡាយក្រុមម្ចាស់ផ្ទះ West Ham វិញកំពុងឈរលើរៀងទី14ដែលមានតែ4ពិន្ទុតែប៉ុណ្ណោះបាទឆ្លងកាត់5ប្រកួតឈ្នះ1ស្មើ1បាទចាញ់3ប្រកួតបាទយ៉ាងណាមិញបាទយើងនៅមួយប្រកួតទៀតកាលពីយប់មិញគឺក្រុមហុងក្រហម Liverpoolបាទបន្ទាប់ពីបាលុតបាអេស៊ីបិណ្ណម៉ប 9-0 សប្តាហ៍មុនមកសប្តាហ៍នេះបាទប៊ីផ្លត់ចាញ់បាក្រុមអ្នកមានជាន់ថ្មីយូកាសយូណៃតេដបាការប្រកួតការប្រយុទ្ធមិញនេះផងដែរក្រុមហុងក្រហមលីវើពូលបើកកន្លាឋានបាអេនហ្វៀររបស់ខ្លួនទទួលក្រុមភ្ញៀវបាអ្នកមានជាន់ថ្មីគឺយូកាសយូណៃតេដយ៉ាងណាមិញការប្រកួតនោះបាយើងចាប់អារម្មណ៍ខ្លាំងមែនទែនដោយតង់ទី1បាក្រុមយូកាសគឺនាំមុខ 1-0 បាប៊ីនឹងបាន2គ្រាប់ថែមទៀតផងតែមិនជាអ្វីបាទចាប់ការប្រកួតទៅគឺក្រុមលីវើពូលបាទយកឈ្នះបាទតាមមកវិញគឺ 2-1 បាទ2គ្រាប់របស់ក្រុមហុងក្រហមដែលជាម្ចាស់ផ្ទះរកបានដោយកឡាករ Firmino បាទនៅទីមួយគ្រាប់នៅទីទី60ហើយកឡាករបាទ Fabi បាទ Carvajal មួយគ្រាប់ផងដែរនៅទីទី90បូកបាទ2នឹងស្មើគ្នាទៀតបងប្អូនអរគ្នាបើយើងងាកមកមើលតារាងពិន្ទុនៅ Premier League ពេលនេះក្រុមហុងក្រហមលីវើពូលបាទកំពុងឈរលើរៀងទី5ដោយឆ្លងកាត់5ប្រកួតបាទឈ្នះ2ស្មើ1ចាញ់1ដោយមាន8ពិន្ទុនៅក្នុងដៃចំណែកឯក្រុមបាទអ្នកមានជាន់ថ្មី Newcastle United បាទឆ្លងកាត់5ប្រកួតបាទឈ្នះ1បាទស្មើ3ចាញ់1ដោយមាន6ពិន្ទុនៅក្នុងដៃតែប៉ុណ្ណោះបាទនេះជាការប្រកួតការពីយប់មិញនៅ Premier League បងប្អូនអរគ្នាបាទអាប់ដេតជូនបងប្អូនប៉ានីសិនតើលើយើងចូលទៅព័ត៌មានរបស់យើងវិញបាទតូនីគ្រូបានបោះសម្ដីដៀមដាមទៅកាន់ខាសេមីរ៉ូដែលសោកចិត្តចាក់ចេញពី Real Madrid មកលេងឲ្យ Man U បាទដូច្នេះថាបាទពិតណាស់គ្នាយើងបាទខ្សែបំរើតូនីគ្រូបានបោះសម្ដីបាទការដែលបាទតែតាក់មួយរំក្រំបាទខាសេមីរ៉ូបាទហ៊ានចាក់ចេញពីក្លឹបបាទជើងឯកបាទកំពូលនៅរ៉របបាទ Real Madrid ហើយផ្ទេរមកកាន់ Manchester United បាទគឺពិតជាខុសប្លែកខ្លាំងណាស់
បាទអត្រីសូរីម៉ាឌ្រីតគឺបានឈ្នះឆេមពីនលីកនិងឡាលីហ្កាកាលពីរដូវកាលមុនខណៈដែលកាស៊ីមីរ៉ូក៏ធ្លាប់ឈ្នះពានរង្វាន់ UCL ជាមួយនឹងក្លឹបនេះបាន5ដងផងដែរយ៉ាងណាមិញកីឡាករសញ្ជាតិប្រេស៊ីលរូបនេះបានសម្រេចចិត្តចាយផ្លូវជាមួយនឹងភាគីលូកាឡូនសឡូទីនិងផ្ទេរមកក្រុមបេសាច់ក្រហមមែនយូដែលមានកៅអីបាលេងត្រឹមបើអឺរ៉ុបាលីកតែប៉ុណ្ណោះនារដូវកាលនេះបាក់ខ្សែបំរើតូនីគ្រូដែលគេស្គាល់ថាជាដៃគូដៃកង់បាននៅលើទីលានជាមួយនឹងខាស៊ីមីរ៉ូអស់រយៈពេល7ឆ្នាំបានសារភាពថារូគីបើពិតជាភ្ញាក់ផ្អើលមែនទែនដែលខ្សែបើកាពីបំរើបើខាស៊ីមីរ៉ូបើហ៊ានចាក់ចាញ់ពីរៀលម៉ាឌ្រីតមកលេងឲ្យក្លឹបដែលគ្មានកៅអីបើឆេមពីនលីកបែបនេះបើតាក់ទើនឹងរឿងនេះបើតូនីគ្រូបាននិយាយត្រង់ត្រង់ដូចនេះថាបើខាស៊ីមីរ៉ូបើអ្នកពិតជាមានរឿងបើភ្ញាក់ផ្អើលមែនទែនសម្រាប់បើការសម្រេចចិត្តបើគួរភ្ញាក់ផ្អើលមួយនេះការបដូរពីលេងឆេមពីលីកបើទៅកាន់អឺរ៉ុបាលីកបើគឺពិតជាខុសប្លែកខ្លាំងមែនទែនសម្រាប់ខ្ញុំបាទនេះគឺជាសម្ដីប៉ុន្មានម៉ាត់សម្រាប់បាទូនីគ្រូបើគាត់ផ្ញើទៅកាន់បាមិត្តរួមក្រុមរបស់គាត់គឺបាខាស៊ីមីរ៉ូដែលផ្ទេរមកកាន់ Manchester United ឥឡូវយើងចូលទៅព័ត៌មានមួយទៀតគ្នាយើងដែលជាព័ត៌មានចុងក្រោយបាទច្បាស់នៅប៉ុណ្ណឹងគ្នាយើងបាទលោក Rating Head បានប្រកាសថាតារាឆ្នើមមែនយូររូបនេះបាទគឺមិនចាក់ចាញ់ទៅណាឡើយបាឡូរ៉េទីងហេតបានបញ្ជាក់ច្បាស់ច្បាស់ថាបើខ្សែប្រយុទ្ធគ្រីស្ទីណូរ៉ូណាល់ដូនឹងស្នាក់នៅបន្តជាមួយនឹងក្រុមបេសាច់ក្រហម Manchester United បាននៅរដូវកាលនេះបាទមួយរដូវកាលទៀតបាទជាការពិតណាស់បងប្អូនទាំងអស់គ្នាបាទថ្មីថ្មីនេះបាទគ្រីស្ទីណូរ៉ូណាល់ដូបានប្រាប់ទៅកាន់ថ្នាក់លើរបស់ក្លឹបថារូគីបាទចង់ចាក់ចេញដោយសារតែក្រុមបេសាច់ក្រហមគឺគ្មានកៅអីលេងឆេមពីនលីកខណៈដែលភ្នាក់ងាររបស់គាត់គឺលោកជូម៉ាន់ដេសបានព្យាយាមបាទស្វាស្វែងបាទពិភាក្សាជាមួយនឹងក្លឹបកាឡូបាទធ្ងន់នៅ UCL បាទជាច្រើនដូចជាបាយឺមីនិចបាទឆែលស៊ីជាដើមប៉ុន្តែត្រូវបានបាទក្លឹបបដិសេធច្រើនលើកច្រើនសារមែនទែនបាទខណៈនោះដែរបាទរ៉ូណាល់ដូក៏បានបង្ហាញមុខបាទជាធម្មតាក្នុងការប្រកួតនារដូវកាលថ្មីស្របពេលដែលសកង់ត្រារយៈពេល1ឆ្នាំទៀតនៅទឹកដីអូត្រាហ្វតបាទតាក់ទងនឹងការចាក់ចេញរបស់រ៉ូណាល់ដូបាទលោកគ្រូមួយវឹក Rating Head ក៏បានថ្លែងបាទដូចនេះថាបាទវាច្បាស់ណាស់ហើយបាទដែលរ៉ូណាល់ដូស្នាក់នៅបន្តទៀតបាទពួកយើងត្រូវការកីឡាករដែលមុនបាទដែលមានគុណភាពដូចគាត់បាទអ្នកត្រូវតែទទួលខុសត្រូវបាទពេលលេងបាទគ្រប់ការប្រកួតទាំងអស់បាទបាននេះជាសម្ដីប្រមាណម៉ាត់របស់បាទលោក Rating Head ក៏បានលើកឡើងបាទគាត់ថារ៉ូណាល់ដូស្នាក់នៅបន្តទៀតហើយហើយបើរ៉ូណាល់ដូស្នាក់នៅបន្តបាទមានន័យថាបាទគាត់នឹងជាប់ជម្រើស11អ្នកវិញហើយគ្នាយើងបាទមិនអង្គុយកៅអីបំរងទៀតទេដែលបាទរសារតែគាត់អង្គុយកៅអីបំរងហ្នឹងបាទមកពីបាទគ្រូបង្វឹកគាត់មិនទាន់ដឹងច្បាស់ណាស់ឡើយថារ៉ូណាល់ដូបាទគួរតែស្នាក់នៅបន្តជាមួយមែនយូបាទឬយ៉ាងណាដែលពេលនេះគឺច្បាស់ទាំងអស់គ្នាហើយបាទគ្នាយើងបាទព្រោះឯងដាច់ខែចូលខែចូលថ្ងៃ1បាទខែថ្មីហើយខែ9ហើយបាទតិចទៀតភ្ជុំទៀតបងប្អូនទាំងគ្នាណាហើយអរគុណបងប្អូនដែលទស្សនាតាមពីដើមដល់ចប់បើមានកំហុសឆ្គងក៏សូមអធិស្ឋានមកកាន់ admin ម្នាក់មួយផងសម្រាប់ពុកម៉ែបងប្អូនយើងដែលមិនទាន់ចុច subscribe ឆានែល YouTube admin ទេបាទកុំភ្លេចបាទចុច subscribe ម្នាក់មួយទៅហើយពិសេសនោះគឺបាទបងប្អូនដែលបាទចង់បាទ support admin ឯងគឺបាទអាចផេតាមរយៈ FBM នៅបាទ link description ខាងក្រោមនេះបានអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការ support ហើយជាចុងក្រោយនេះបាទដូចជាអស់ព័ត៌មានហើយចាំបាទបាទពេលក្រោយចាំ update ជូនបងប្អូនជាថ្មីបន្តទៀតហើយក៏គិតជម្រាបលាបងប្អូនត្រឹមតែប៉ុណ្្នេះសិនបាទចាំជួបគ្នាបាទព័ត៌មានក្រោយក្រោយដែលបាទមានច្រើនមែនទែនបាទសម្រាប់ការប្រកួតការប្រយុទ្ធយប់នេះបាទយប់នេះក៏មានការប្រកួតផងដែរបាទរវាងក្រុមបេសាច់ក្រហមបាទដែលជាភ្ញៀវបាទត្រូវបាទទទួលស្វាគមន៍ពីក្រុមម្ចាស់ផ្ទះ Leicester City ដែលជាការប្រកួតបាទ Premier League សប្តាហ៍ទី5បាទលេងបាទនៅវេលាម៉ោង2យប់រំលងអាធ្រាត្របាទយប់នេះតែម្ដងបាទបងប្អូនកុំភ្លេចតាមដានទាំងអស់គ្នាតាមរយៈ Page TSB Sport ក៏ដូចជាបាទ Admin ផងដែរបាទតាមរយៈ Page ពវិតអរគុណបងប្អូនដែលតាមដានទស្សនាបាទគ្រប់លាត្រឹមតែប៉ុណ្្នេះបាទចាំជួបគ្នាបាទវីដេអូក្រោយ